តំបន្លែក្រោយផ្ទះបងប្អូនអើយបន្លែក្រោយផ្ទះហ្នឹង បេះទ្របទៀតហើយទ្របរហូត គ្រាប់នេះម្ដងនេះអត់ អាបេះហ่ะ បេះទាំងភ្លៀងទាំងអីនេះថ្ងៃនេះភ្លៀងខាងបងប្អូនភ្លៀងអត់ទេភ្លៀងតាំងពីយប់មកហើយតើស្មានហ្នឹងតន់បាត់ភ្លៀងទៀតនេះភ្លៀងជាក់ជាក់ចឹងដាក់សឡកកោទៅតោពេញពុះហើយ ធម្មជាតិ ទ្របហ្នឹងបេះរហូតនេះបេះទៀតហើយថ្ងៃមុនបេះយកទៅស្អីបុក នេះក្បាល ឥឡូវមកបេះកតោម្ដង កាត់ទាំងភ្លៀងហ្មងទីហ្នឹង កាត់ទាំងភ្លៀងថត់ទាំងភ្លៀងនេះបន្លែប្រទីបន្លែអីហ្នឹងយើងមិនបាច់ដាំទេដោយសារយើងអាសាស្រោចទឹកស្រោចអីចឹងវាដុះដល់ខ្លួនឯងចឹងណារត់ដងតែខែប្រសាទៅវាដុះដែរនេះខែប្រាំងតែប៉ុន្តែយើងអអាសាស្រោចទឹកស្រោចអីទៅវាដុះចឹងទៅទឹកក្រែងម្ដងក្រែងចិត្តគេទៅដាក់ថោមិនធម្មតាណា តើបងប្អូនមិនភ្លៀងជាក់អញ្ចឹងលោកក៏មិនដឹងមើលថាវាមានរសជាតិឆ្ងាញ់ប៉ុណ្ណាអញ្ចឹងណាវាជាក់ជាក់ឥឡូវនេះខ្ញុំមកលីងកលីងហើយកលីងហ្នឹងខ្ញុំអត់ទិញគេទេខ្ញុំលីងតែខ្លួនឯងអញ្ចឹងហើយគ្រឿងហ្នឹងក៏ធ្វើតែខ្លួនឯងដែរធម្មជាតិទាំងអស់ត្មងទាំងគ្រឿងទាំងកលីងហ្នឹងអត់ទិញពីផ្សារទេគឺធ្វើតែខ្លួនឯងត្មងឥឡូវបុកគ្រឿងហ្នឹងមានខ្ទឹមមានល្មៀតមានគល់ស្លឹកគ្រៃលក្ខុយសើចអញ្ចឹងណាហើយនឹងកលីងហ្នឹងនាងខ្ញុំដាក់បុកជាមួយត្មង ដើម្បីឲ្យវាមានក្លិនឈ្ងុយហើយកលីងនេះខ្ញុំដាក់ក្នុងទឹកស្លខាងក្រៅដើម្បីឲ្យវាខាប់ទឹកស្លអញ្ចឹងណាឥឡូវដាក់ឆ្នាំងហើយឆ្នាំងហ្នឹងរៀងក្តៅហើយខ្ញុំដាក់ខ្លាញ់តិចហើយយើងចាក់គ្រឿងចូលទៅកូរចុះកូរឡើងដើម្បីឲ្យវាឆ្អិនល្អឈ្ងុយហើយយើងនេះខ្ញុំដាក់ប្រហុកបន្តិចហើយប្រហុកហ្នឹងកូរជាមួយគ្រឿងហ្នឹងត្រឡប់ចុះត្រឡប់ឡើងទៅបន្តមកទៀតដាក់សាច់ចូលហើយយើងកូរត្រឡប់កូរត្រឡប់ចុះឡើងចុះឡើងបន្តិចទៅហើយយើងដាក់ទឹកថែមដាក់ទឹកថែមកុំឲ្យវាគោកពេកអញ្ចឹងណា តមកទៀតនាងខ្ញុំដាក់ល្ពៅព្រោះអីល្ពៅនឹងវាក្រឆ្អិនជាងគេអញ្ចឹងនាងខ្ញុំដាក់ល្ពៅហើយយើងចាក់ខ្ទិះដូងចូលបន្តិចតមកទៀតនាងខ្ញុំដាក់ទឹករៀងច្រើនបន្តិចណាតមកទៀតនាងខ្ញុំដាក់បន្លែបន្លែមានល្ហុងមានអឺផ្ទីហើយមានទ្រាប់អីចឹងណាហើយឥឡូវនាងខ្ញុំដាក់អង្ករលីងដែលយើងថាដាក់ខាងក្រៅហ្នឹងណាកលីងដែលបុកខាងក្រៅហ្នឹងដាក់ថែមទៀតទៅឲ្យវារៀងខាប់ឥឡូវដាក់គ្រឿងទៅដាក់ប៊ីចេងតិចស្ករបន្តិចទៅអំបិលបន្តិចទៅទឹកត្រីបន្តិចទៅបងប្អូនថែមថយតាមហ្នឹងទៅហើយលក់មើលលេមកល្មមជាចុងក្រោយដាក់ស្លឹកព្រៃចូលរួចជាការសាច់សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះសូមជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ។